បាទសួស្តីអតិថិជនក្រាស់333ទាំងអស់គ្នាបាទថ្ងៃនេះកាត់បានតាកម៉ាបាទ3គ្រឿងបងប្អូនណាបាទ07និង06បាទនេះបងប្អូនផ្លាកលេខ BM បាទ904107បាទត្រង់វែងកាប់បតាស់បងប្អូនណាបាទប្រភេទឡានថ្មីដូចគ្នាបងប្អូនបាទនេះ06បាទប៉ុងភ្លើងបងប្អូនបាទផ្លាកលេខ BG 6146បាទតតែលំដាប់មេឡានទាំងអស់បងប្អូនណាបាទបៃដូក៏បានបងលក់បានដែរបងប្អូនបាទ06បាទកាប់បតាស់បងប្អូនបាទថ្មីលំដាប់មេឡានទាំងអស់បងប្អូនណាបាទចាប់អារម្មណ៍អាចតាក់ទងមកបានបាទតម្លៃធូរធូរទេបងប្អូនណាបាទវ៉ៃដូក៏បានបងមលុះក៏បានដែរបងប្អូនបាទ25ខែក្រុងបាទលំដាប់មេឡានបងប្អូនបាទតានេះឲ្យអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោរពោទេបងប្អូនបាទនេះបងប្អូនទស្សនាទឹកឆ្នាំមួយជុំទាំងអស់គ្នាបងប្អូនណាបាទតានេះឡានអត់បុកអត់ប៉ះអត់កាត់តបងប្អូនបាទបាទខ្ចីតានេះឲ្យបងប្អូនបាទមកមើលមិនខកដំណងទេបងប្អូនបាទឡានលេងហើយដូចគ្នាបងប្អូនណាបាទនេះលេង Sport Bar លេងកង់លេងយ៉ាន់ហើយបងប្អូនបាទក្នុងក្រៅគឺថ្មីបាទអត់ខុសពន្ធពាកទេបងប្អូនបាទប្រាប់បងប្អូនមិនខុសទេបងប្អូនណាបាទមកមិនខកដំណងទេឡាន3គ្រឿងនេះបងប្អូនកន្លែងមួយណាក៏បានដែរបងប្អូនបាទចាប់អារម្មណ៍អីមកមើលបានបងប្អូនណាបាទនេះថ្មីថ្មីបងប្អូនហើយក្នុងក្រៅគឺថ្មីអត់ទាស់ទេបងប្អូនបាទអត់ទាស់ទេបាទហើយតម្លៃរត់តធូរបងប្អូនណាចាប់អារម្មណ៍អាចទៅមកបានបងប្អូនបាទបាទមានប៉ុណ្ណឹងទេបងប្អូនបាទឆ្លាញ់អីអាចតកតងមកតាមលេខ Telegram បានបងប្អូនអរគុណច្រើនបាយបាយ